មេឃមានអាសូរដល់អ្នកកាត់តរ៉េនទេអីមួយកំងមកកកោកនេះដើមមូសាំងខេងបងមើលមើលមូសាំងខេងខុសពីមុនថងមូសាំងខេងដើមរៀងរៀងអីគេរៀងវ៉វឃើញអត់អ៊ីជួយទិញមួយទៅអ៊ីមិនទិញមួយអីទិញមួយតិចពេកទិញ2 3គីឡូ4 10គីឡូណាអូមានសារតាតរ៉េនចកាយើងអីណាបងបងមានតរ៉េននាំចូលនាំអីទេអត់មានទេតរ៉េនចកាផ្ទាល់ផ្ទាល់អត់ទេអ្វីដែលខ្ញុំកាត់នេះគឺខ្ញុំកាត់មូសាំងខេងណាបងបងមុនថង4 10ថ្ងៃទៀតបានកាត់បងបងតែគ្រាន់តែខ្ញុំនិយាយនេះពេលខ្លះវាអាចមុនអញ្ចឹងតែនិយាយរឿងយូរតិចទៅតែបងកុំភ្លេចរងចាំណាបងចាំបានតរ៉េនខ្មែរហើយខ្ញុំកាន់នឹងដៃនេះគឺមូសាំងខេងទេនេះផ្លែមូសាំងខេងបងបងមើលមើលខាងលើអីទៀតណាបងបងបាទហ្នឹងហើយអរគុណច្រើនបងបងអរគុណមិនចាក់អត់ដល់មិញមិនចាក់ដល់តែពុះបានជីបាត់នេះបងបងមកមកអត់សាច់អត់សាច់អត់សាច់អេតែនេះ6សបករៀងក្រាស់តិចណាបងបងមិនក្រាស់ហ្មងទេវាដល់ដើមដៃរៀងក្រាស់ចឹងហើយដល់ពេលវាពាក់កណ្ដាលដៃនេះ6អឺនេះហើយសបកស្ដើងវិញទេភាសាកវិតខ្ញុំខ្លីអូមកចេញបាត់ហើយនេះមកបងបងមើលហើយមើលហើយនេះ6យើងទុំហើយទុំដាវដាហើយមកតនេះបងបងចូលឆ្នាំខ្មែរហើយអត់មានលក់ណាបងបងអានេះគ្រាន់តេស្តសាកសិនទេនេះមើលសាច់នេះ6ហ៎មើលមើលនេះត្រង់អត់នេះខ្ញុំហូបនេះ6មើលតិចមើលបងបងនេះ6គេហូបអត់ដូចមិនធំស្រុបណានេះ6គេហូបទុំបងបងនេះមិនធំនេះនេះ6ណាបងបងមកខ្ញុំពួយមើលទៀតគូមើលមួយទៀតអរគុណបងបងអរគុណច្រើន